ឃើញចំណងជើងក្តៅវកុកចុច share ភ្លាមមែនទេប្រយ័ត្នអ្នកកំពុងធ្លាក់ចូលអន្ទាក់ព័ត៌មានคล้ายៗរាល់ថ្ងៃនេះព័ត៌មានคล้ายៗនិងព័ត៌មានមិនពិតកំពុងរីករាលដាលលឿនណាស់លើបណ្ដាញសង្គមវាបានបន្សល់ទុកផលប៉ះពាល់ធំចំនួន4ដល់ពួកយើងទី1បង្កើតភាពច្របូកច្របល់និងភាពភ័យខ្លាចតាមចំណងជើងជ្រុលហួសហេតុទី2ធ្វើឲ្យបាត់បង់ទំនុកចិត្តលើប្រភពព័ត៌មានផ្លូវការនិងអ្នកជំនាញទី3បង្កបែកបាក់និងចំនួនក្នុងសង្គមទី4ប៉ះពាល់ដល់សុខភាពនិងសុវត្ថិភាពតាមរយៈការបោកប្រាស់ scam ឬវិធីថែទាំខុសឆ្គងតើយុវជនយើងគួរធ្វើដូចម្តេចគឺយើងធ្វើជាអ្នកទប់ស្កាត់មិនមែនជាអ្នកចែកចាយឡើយដោយអនុវត្ត5ចំណុចនេះ1គឺត្រួតពិនិត្យមើលថាតើប្រភពនោះមានអាជ្ញាប័ណ្ណឬគួរទុកចិត្តដែរឬទេទី2កុំអានតែចំណងជើងត្រូវចុចអានខ្លឹមសារនិងការបរិច្ឆេទឲ្យបានច្បាស់លាស់ទី3ត្រូវប្រៀបធៀបព័ត៌មាននោះជាមួយប្រភពផ្សេងទៀតទី4បើអត្ថបទនោះធ្វើឲ្យយើងខឹងឬភ័យភ្លាមត្រូវផ្អាក share សិនព្រោះគេចេតនាជំរុញអារម្មណ៍របស់យើងទី5គឺ report fake news គឺរាយការណ៍រាល់ការប្រកាសបោកប្រាស់ទាំងនោះទៅលើបណ្ដាញសង្គមចាំណាការមានស្មារតីប្រុងប្រយ័ត្ននិងចេះវិភាគព័ត៌មានគឺជាអាវក្រោះដ៏រឹងមាំបំផុតសម្រាប់យុវជនយើងក្នុងសម័យ Digital